អ្នកនរគ្នាឃើញ make up នេះចា make up ទាំង hell ហើចាអារម្មណ៍ចាដោយសារអ្នកនរគ្នាដឹងហើយស្រុកតែកំពុងមានបញ្ហាប៉ុន្តែខ្ញុំសូមអ្នកនរគ្នាចាខ្ញុំសូមចិត្តហ្មងដោយសារតែកម្មវិធីរបស់កូនខ្ញុំត្រូវបានរៀបចំអស់រលីងហើយដល់ពេលអញ្ចឹងអត់មានជំរើសទេដល់ពេលអញ្ចឹងចាយើងត្រូវចាសូមបំពេញតួនាទីជាម្ដាយល្អសម្រាប់កូនមួយថ្ងៃនេះបំពេញកិច្ចចាអ្នកនរគ្នាចាដោយសារតែអាណិតកូនចាហើយណាមួយញាតិមិត្តបងប្អូនជុំគ្នាហើយហើយខ្ញុំក៏បានត្រៀមជាលក្ខណៈថវិកាដើម្បីត្រៀមទិញស្បៀងនៅថ្ងៃស្អែកអញ្ចឹងណាអ្នកនរគ្នាចាអញ្ចឹងថវិកាទាំងអស់នេះគឺខ្ញុំត្រៀមសម្រាប់ពីព្រោះថាភាពពិតទៅគឺខ្ញុំត្រៀមដើម្បីទិញស្រូវហ្នឹងខ្ញុំទិញបើថាលុយខ្មែរខ្ញុំទិញអស់រលីងហើយខ្ញុំចូលមើលក៏ទៅវាចូលជាង100,000ដុល្លាររយៈពេល2ថ្ងៃដែលទិញស្រូវចាតែអានេះដោយសារតែខ្ញុំផ្អាកទិញនោះដោយសារតែអត់មានកន្លែងដាក់អញ្ចឹងណាអ្នកនរគ្នាអញ្ចឹងហើយស្រូវខ្ញុំសុំកិនជាអង្ករសិនបាទខ្ញុំបន្តទិញទៀតខ្ញុំនឹងយកអង្ករចាតែខ្ញុំបានកិនហើយហ្នឹងគឺយកទៅចែកជូនជនភៀសសឹកចាដែលគាត់បានគេចចេញពីព្រំដែនហ្នឹងមកកាន់ទីទួលសុវត្ថិភាពហើយក៏ដូចជាខ្ញុំបន្ថែមជាទឹកប្រាក់ដើម្បីទិញស្បៀងចាបន្ថែមពីលើអង្ករហ្នឹងទៀតចាអញ្ចឹងហើយបងប្អូនចាអញ្ចឹងស្អែកជានឹងចេញប្រយុទ្ធហើយអញ្ចឹងថ្ងៃហ្នឹងគឺសុំមួយថ្ងៃបងប្អូនកុំបកកាសកាចាបងប្អូន